ឥឡូវយើងឃើញឃ្មុំមួយអូឃើញឃ្មុំខាងក្នុងអត់ឃើញបងអូដល់ផ្លុំបរិយមុំទៀតទៀតពេកមកទៀតហើយកាន់ចាំទឹកមកហូមកមកនេះអាកតិចហ្នឹងកាច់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 អាកតិចឡើងក្បាលទឹកស្នឹងណាណាមួយទៀតចៃទេវ៉ាក់មែនអឺទៅអត់ចង់កាច់ពេកបើរ៉ាក្បាត់ទៅបឹងទឹកឡើងហ្នឹងក្បាត់ហ្នឹងអូខេក្បាត់ហ្នឹងក្បាត់ហ្នឹងប៉ាជាតិពេកហ្នឹងកាន់បានមួយហ៊ូឃ្មុំធម្មជាតិបងប្អូនឃ្មុំធម្មជាតិនេះឡើយយើងឃើញមួយទៀតហើយនេះឡើយយើងឃើញមួយទៀតហើយលោតទៅណាលោតទៅតែនៅខាងក្នុងនោះបងប្អូនមើលឃើញតែឡាយឃើញអញអរនេះអូលាក់ឡាអត់ឃើញទេវាបាំងព្រៃចិត្តហើយប្រៃនេះប្រៃយកខ្មុំកំបោកំបោមកអូអាយយកនេះដាក់គោទូជាងមិញតិចឡាយផតញ៉ាំមុខនេះក្រោយខ្នងហ្នឹងធ្លាក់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 ក្រោមហឺតែតោះយកឲ្យឆ្ងាយជាងហ្នឹងមកនេះមុំមុំបងមើលកាន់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 ខ្ញុំថានេះយើងចិត្តពីបងប្អូនផងមកអត់ឡំអត់ឡប់ពីលើខ្សោះទៅលត់អត់ស្រួលទៅឆេះបោះកាត់អនុសមអឺ
Silakan. Oh, problem. Dan. Sắp lộ tùy sắp. Bó bó. Cần là thông. Bó là một cái là mà nó lục. Lẹ bạt ơi. Tỏ, ba cái tỏ kìa. Bạn một kia đây. Một túi kìa. Một bạn lên sau. Một khơi nhỉ. Bom berai jong pol khu nai ni. Nam khlang dia dah. Tui cho mình ráng căng khẩu mà em ấy phải vặn chóc ấy. Ôi dạ, chạy cả mắt à. Cặp cái tích ra này. Thank you.